ចឹងសួស្តីបងប្អូនទាំងអស់គ្នាចឹងខ្ញុំនាំបងប្អូនមកប្រើបាទ tool បាទ sport healing brush tool ឬក៏ healing brush tool បាទ healing brush tool ឬក៏ sport healing brush tool គឺមានលក្ខណៈស្តៀងគ្នាបងប្អូនបាទ tool ពីរហ្នឹងគឺមានលក្ខណៈស្តៀងគ្នាចឹងចូល file យក open មកហើយខ្ញុំនឹងទៅយករូបភាពបាទខ្ញុំយករូបពីរនេះរូបភាព healing មានន័យថាជាលក្ខណៈដូចជាលក្ខណៈព្យាបាលណាបងប្អូនលក្ខណៈព្យាបាលបាទ healing brush tools អញ្ចឹងនៅពេលដែលយើង click គឺ load ចេញបែបនេះមានន័យថាប្រាប់ថា al បូកនឹង click ណាបងប្អូន al បូកនឹង click to define a source point to be used to repair the image មានន័យថាស្វែងរកចំណុចចាប់ផ្ដើមណាមួយនៅពេលដែលយើងចង់លុបពណ៌ខ្មៅនេះតើបងប្អូនដាក់ម៉ៅកន្លែងនេះបាទកន្លែងដែលអត់មានមុនហ្នឹងហើយ click ចុច al ហើយ click ហើយបងប្អូនបលែងអញ្ចឹងវានឹងចាប់យកចំណុចទី1មកចំណុចទី2ណាគឺមានន័យថាធ្វើចំណុចទី2នេះឲ្យដូចទៅនឹងចំណុចពណ៌ទី1អញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំចុច al ហើយខ្ញុំ click កន្លែងនេះ click មកឆ្វេងកន្លែងនេះអញ្ចឹងនៅពេលដែលខ្ញុំ click មកឆ្វេងឲ្យជាប់នឹងចេញសញ្ញាលេខបូក1នៅកន្លែងទី1ដែលខ្ញុំ click អញ្ចឹងកន្លែងទី1ដែលខ្ញុំ click អញ្ចឹងមានន័យថាវាបានចម្លងកន្លែងទី1មកកន្លែងទី2អញ្ចឹងមកកន្លែងទី1អត់ស្អាតមានន័យថាអត់ស្អាតដែរបើខ្ញុំយកខិតម្នេះខ្មៅគឺខ្មៅណាអញ្ចឹងខ្ញុំយកអញ្ចឹងបើខ្ញុំយក healing brush tool គឺមានលក្ខណៈស្តៀងគ្នាខ្ញុំចុច al ឲ្យជាប់ហើយខ្ញុំ click នៅទីនេះអញ្ចឹងខ្ញុំ click នៅទីនេះហើយខ្ញុំមកប្រាស់នៅទីនេះមានន័យថាវាបានចាប់យកនៅកន្លែងទី1ណាវាបានចាប់យកនៅកន្លែងទី1ខ្ញុំឧទាហរណ៍រូបមួយទៀតខ្ញុំយករូបមួយទៀតខ្ញុំយករូបភាពមួយទៀតហើយខ្ញុំយកមកចម្លងឧទាហរណ៍ថាខ្ញុំយកភ្នែកក្រហមនេះហើយខ្ញុំចង់ឲ្យរូបភាពកន្លែងផ្សេងមានពណ៌ក្រហមដូចភ្នែកដែរហ្នឹងអាចថាជាលក្ខណៈចម្លងអញ្ចឹងខ្ញុំគ្រាន់តែយក spot healing tool click លើចុច al អញ្ចឹងមានន័យថាមកពណ៌ខ្មៅខ្ញុំ click កន្លែងនេះគឺមកពណ៌ខ្មៅណាអញ្ចឹងមានន័យថា healing brush tool នេះខ្ញុំ click នៅទីនេះគឺចេញពណ៌ស្លេកបែបនេះណាចាប់យកគឺចាប់យកនៅពណ៌ក្រហមកន្លែងណាដែលខូចក៏ទៅបំផ្លាញដែរបងប្អូនអញ្ចឹងកន្លែងហ្នឹងមានន័យថា healing brush tool ហ្នឹងវាចាប់យកកន្លែងណាសញ្ញាលេខបូកហ្នឹងមានន័យថាយើង click ចុច al click ហើយមានន័យថាវាចាប់យកនៅកន្លែងផ្សេងទៀតហ្នឹងគឺដូចអាកន្លែងទី1ដែលយើង click ចឹងអញ្ចឹងកន្លែងទី1ទី2គឺចាប់យកដូចគ្នាណាបងប្អូនអញ្ចឹងខ្ញុំចុច F12 ដើម្បីមករូបភាពដើមវិញឥឡូវខ្ញុំចុច al ផ្នែកក្រហមនេះឥឡូវខ្ញុំបន្ថយបន្តិចឥឡូវខ្ញុំចុច al ត្រង់ផ្នែកក្រហមហ្នឹង al ហើយ click ហើយខ្ញុំបលែងដៃហើយខ្ញុំមក click នៅទីនេះគឺផ្នែកហ្នឹងគឺបានតមកទាំងអស់ណាបងប្អូនមានន័យថាវាចម្លងរូបទី1ឯងបងប្អូនចម្លងរូបទី1មករូបទី2ទៀតណាចម្លងរូបទី1មករូបទី2ទៀតឥឡូវខ្ញុំ click ពណ៌ខ្មៅនេះខ្ញុំចុច al ហើយ click ពណ៌ខ្មៅហើយបន្តមកខ្ញុំប្រាស់នៅទីនេះគឺដោយពណ៌ខ្មៅមកទាំងអស់បងប្អូនអញ្ចឹងមានន័យថាចំណុចទី1ដែលយើង click ចុច al click ហើយមានន័យថាមកចំណុចទី2ទី3ទី4ហ្នឹងគឺវាចម្លងយកចំណុចទី1ហ្នឹងមកទាំងអស់ណាបងប្អូនអាហ្នឹងអាចថាជា tool ចម្លងណាបងប្អូនអាចថាជា tool ចម្លងអញ្ចឹងការប្រើប្រាស់បាទ healing brush tool គឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះ